សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកអំពីបច្ចេកវិទ្យា Smart Home ដែលជាបច្ចេកវិទ្យាថ្មីមួយនៅប្រទេសកម្ពុជាដែលមិនធ្លាប់មានពីមុនមកហើយថ្ងៃនេះដែរខ្ញុំសូមលើកយកផ្នែកមួយនៃបច្ចេកវិទ្យា Smart Home មកបង្ហាញលោកអ្នកគឺការបញ្ជារកឧបករណ៍អគ្គិសនីក្នុងផ្ទះរបស់លោកអ្នកតាមរយៈទូរស័ព្ទដៃនិងខ្ញុំនឹងបង្ហាញអំពីសារៈប្រយោជន៍នៃការបញ្ជាតាមរយៈទូរស័ព្ទដៃនៅក្នុងដៃខ្ញុំនេះគឺជាទូរស័ព្ទ iPhone ហើយនេះគឺជាកម្មវិធីដែលយើងប្រើសម្រាប់បញ្ជារកឧបករណ៍អគ្គិសនីក្នុងផ្ទះរបស់លោកអ្នកហើយរូបផ្នែកខាងលើនេះគឺតម្លើងឲ្យបន្ទប់នៅក្នុងផ្ទះរបស់លោកអ្នកទាំងអស់ក្នុងបន្ទប់នីមួយៗគឺវាមានឧបករណ៍អគ្គិសនីដែលលោកអ្នកប្រើប្រាស់នៅក្នុងបន្ទប់នីមួយៗយើងអាចបញ្ជាបិទនិងបើកទៅលើឧបករណ៍មួយចំនួនដូចជាអំពូលភ្លើងម៉ាស៊ីនត្រជាក់ម៉ាស៊ីនចាក់ចម្រៀងវាំងននទូរទស្សន៍និងការបិទភ្លើងទៅលើឧបករណ៍មួយចំនួនទៀតដូចជាម៉ាស៊ីនបោកខោអាវទូរទស្សន៍ឬក៏ម៉ាស៊ីនដាំទឹកក្តៅបើសិនជាលោកអ្នកផ្លេចបិទឬក៏ចង់បើកវាលោកអ្នកអាចចុចទៅលើតាមរយៈទូរស័ព្ទដៃនេះដើម្បីបិទនៅរបបកតទាំងនោះអត្ថប្រយោជន៍មួយទៀតនោះលោកអ្នកអាចដឹងថាឧទាហរណ៍ថានៅពេលដែលលោកអ្នកចេញពីបន្ទប់មួយទៅបន្ទប់មួយប៉ុន្តែលោកអ្នកមិនប្រកបថាលោកអ្នកបានបិទអំពូលភ្លើងឬក៏ម៉ាស៊ីនត្រជាក់នៅក្នុងបន្ទប់នោះទេដូច្នេះលោកអ្នកអាចដកទូរស័ព្ទរបស់លោកអ្នកមកមើលដើម្បីឆែកមើលថាតើបន្ទប់ដែលលោកអ្នកចូលមុនហ្នឹងមានបើកឧបករណ៍ណាខ្លះចោលឧទាហរណ៍នៅទីនេះយើងឃើញថាអំពូលភ្លើងខាងលើនេះបាត់បើកឧទាហរណ៍ថាខ្ញុំបានដើរចេញពីបន្ទប់ហ្នឹងហើយប៉ុន្តែខ្ញុំចង់ដឹងថាបន្ទប់ហ្នឹងខ្ញុំបានផ្លេចបិទអ្វីខ្លះបាទលេខមើលក្នុងទូរស័ព្ទដៃយើងឃើញអំពូលភ្លើងមួយដែលមានឈ្មោះថា Square Selling ហើយនឹង Four Spot Near Square មានន័យថាអំពូលភ្លើងដែលនៅខាងមុខខ្ញុំនេះវាបង្ហាញថាអំពូលភ្លើងនោះបានបើកតាំងពីហើយនេះគឺជាអំពូលភ្លើងនៅផ្លូវដើរគឺវាមិនទាន់បានបើកទេខ្ញុំមិនន័យថាវាបង្ហាញអសបិទខ្ញុំសូមចូលទៅពេទ្យវិសិនជ្ជៈដូចនេះដែរវិសិនជ្ជៈពេលនេះវាកំពុងដំណើរការក្នុងពេទ្យក្នុងទូរស័ព្ទដៃវាបង្ហាញថាវិសិនជ្ជៈកំពុងតបើអញ្ចឹងខ្ញុំចង់បញ្ជាបិទវិសិនជ្ជៈដោយសារតែខ្ញុំអត់នៅបន្ទប់ហ្នឹងអញ្ចឹងខ្ញុំចង់បិទវាដើម្បីធ្វើការសន្សំចៃនៅភ្លើងអគ្គិសនីបើសិនជាយើងអត់នៅក្នុងបន្ទប់នេះហើយអសរៈប្រយោជន៍មួយទៀតនោះលោកអ្នកអាចបើកបើសិនជាជាក់ទុកមុនបើសិនជាអ្នកនៅក្នុងបន្ទប់ទូភ្ញៀវហើយអ្នកមានដំណងចង់ទៅគេងក្នុងបន្ទប់គេងរបស់អ្នកលោកអ្នកអាចបញ្ជាបើកបើសិនជាជាក់ទុកជាមុនបានឬក៏លោកអ្នកអាចចាក់ចម្រៀងទុកជាមុនក៏បានដែរវាមានអត្ថប្រយោជន៍ជាច្រើនដូចជាលោកអ្នកមិនចាំបាច់ដើរទៅបើកកងតាក់មួយមួយឬក៏ក្នុងទូរស័ព្ទនេះលោកអ្នកមិនដូចថាលោកអ្នកអាចពិបាកក្នុងការបញ្ជាឬឧបករណ៍នីមួយមួយរាល់ពេលដែលលោកអ្នកដើរចូលក្នុងបន្ទប់លោកអ្នកអាច set mood ដើម្បីកត់ត្រានៅឧបករណ៍ដែលលោកអ្នកបានបើកក្នុងបន្ទប់នីមួយៗងាយស្រួលនៅថ្ងៃក្រោយនៅពេលលោកអ្នកចុចប៊ូតុងណាមួយនោះវានឹងបើកទៅតាមការកំណត់របស់លោកអ្នកឧទាហរណ៍ថាក្នុងបន្ទប់នេះខ្ញុំបានកំណត់ mood មួយដែលមានឈ្មោះថា work នៅពេលដែលខ្ញុំចុចប៊ូតុងនេះ
វានឹងបិទអំពូលភ្លើងទាំងអស់ហើយវាបើកនៅអំពូលភ្លើងនៅលើក្បាលខ្ញុំនេះហើយនឹងមិនសិនត្រជាក់តែនៅពេលនេះអំពូលភ្លើងលើក្បាលខ្ញុំវាបានបើកហើយនឹងសិនត្រជាក់វាបានបើកស្រាប់តែនៅអំពូលភ្លើងខាងមុខនេះវាមិនទាន់បិទនៅពេលនោះខ្ញុំចុចលើ mode នេះពីនោះអំពូលភ្លើងនេះវាបិទហើយវាចាប់ដើមដំណើរការនៅសន្តិជាទៅតាមសន្តិភាពដែលខ្ញុំបានកំណត់ mode នេះនៅថ្ងៃមុនហើយពូលភ្លើងនេះនៅតែបើកដដែលឬក៏លោកអ្នកចង់បិទនៅប្រឧបករណ៍ទាំងអស់ក្នុងបន្ទប់នេះតែម្ដងក៏បានដែរអូចុះថាអ្នកចូលទៅបន្ទប់គេងហើយយើងបន្ទប់ទួភ្ញៀវគឺគ្មានមនុស្សទៀតទេអញ្ចឹងយើងអាចបិទឧបករណ៍ទាំងអស់បាននេះជាទូរទស្សន៍វាកំពុងតែបើកពេលនេះដល់ពេលនេះខ្ញុំសូមចុចនៅប៊ូតុងដែលមានឈ្មោះថា all off ពេលនោះឧបករណ៍ទាំងអស់ត្រូវបានបិទហើយទូទោះក៏បានបិទអូខេថ្ងៃនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនានៅវីដេអូនេះហើយកុំភ្លេចចូលទៅក្នុង Facebook របស់ Smartphone ខ្មែរគឺ www.facebook.com/a4home a សាធំលេខ4នៅពាក្យ home ហើយកុំភ្លេច like និង share វីដេអូនេះទាំងអស់គ្នាអរគុណ